ងប្រាប់ហើយខ្ញុំចង់បង្ហាញអំពីសិល្បៈនៃការសាក់សពបំហាមតាមការពិតមានជាអត្តសញ្ញាណដែលបានបន្សល់ទុកពីចាស់បុរាណដូច្នេះកុំតន់គិតវាយតម្លៃឃើញមានរូបស័ក្តិលើជើងលើដៃគូប្រវែងក៏បានថាញ៉ែអញ្ញាញវាជាសិល្បៈក្នុងការកែច្នៃពីពីបីលើគឺសម័យទំនើបបងប្អូនជួអ្វីក៏ចិត្តរំភើបមិនឃើញតែមានស័ក្តិជាមនុស្សមិនល្អវាគឺជាតែមួយតុបតែងល្មមគ្រប់ទេគេដែលបន្តគ្នាទួស្គាល់ពីរឿងចាក់ស្អីលើគេបើកចំហមិនពូនអ្នកមានដូចពូនអ្នករហើយនៅមានចានទៀតទួគៀវតែចោចឹងហើយខ្ញុំប្រាប់ដូចជាខ្ញុំជាអ្នករ៉េបក៏មានសាក់ជាប់ខ្លួនទៅសរសេររៀបរាប់តាក់តែងពីជួនព័ត៌មានបកាសាក់បានទៅដល់បងប្អូនហើយបានយល់បានដឹងពីស្ដាប់ឮហើយកំពុងទើបតន់ខឹងមើលមកពួកខ្ញុំថាមនុស្សប្រេះប្រាសតាមខ្លួនចឹងតែតែតែអាតែមានខ្លះចឹងដែរមានសាក់តិចតួខ្លួនខ្លួនកែដែរបកជុំលូឈួរទាស់តែគ្នាទៅគេកោតថាចរិតធ្វើកោកាយតាំងខ្លួនឯងនឹងដូចជាមេបីសាច់ទៅគេមើលមកយុច្រឡំថាពូនមានសាក់បងធំមែនអត់កុំឃើញខ្ញុំសាក់គិតថាខ្ញុំឌឺខ្ញុំឃើញខ្ញុំដឹងហើយខ្ញុំនឹងឈឺព្រោះតែស្រឡាញ់ទៅខ្ញុំមិនព្រឺសូមកុំបាញ់ឈប់ហើយកុំបាញ់ឈឺកុំឃើញខ្ញុំសាក់គិតថាខ្ញុំឌឺខ្ញុំឃើញខ្ញុំដឹងហើយខ្ញុំនឹងឈឺព្រោះតែស្រឡាញ់ទៅខ្ញុំមិនព្រឺសូមកុំបាញ់ឈប់ហើយកុំបាញ់ឈឺអូខេត្រឡប់ចូលមកវិញនិយាយពីរឿងសាក់រឿងផ្ទៃស្រឡាញ់សាក់រូបម៉ាក់បានណាស់មានសាយហាងកសាក់រូបសង្សាសាក់កណ្ដាំងតាមធូរទីហោសាត់តែហើយមានចានទីនិយាយអស់ទេណែដូចសម័យបច្ចុប្បន្នស្រុកខ្មែរយើងក៏មិនធម្មតាអស់ស៊ីតាទូហាងសាក់មាន3សាខាក្រោយជីសវត្តជាប់នឹងសាលាសាខាទី2នៅមានឯករាជ្យទល់មុខគូនឆ្លាសាខាទី3សៀមរាបតើនៅម្ដុំណា Hub Street Hub Streetសារូបមួយចាញ់មកកលិកស្តង់ដាមកមើលទៅឡើងហ៊ីតចូលមកហើយស៊ីណៃតមីតយូវ៉ាត់យូវ៉ាន់ទូចង់ចាក់ឬក៏ចង់គូសាក់តែមួយផ្លែតមិនស៊ីម៉ោងទូអ្នកធ្វើការសុទ្ធតែមានជំនាញទាំងសាក់ទាំងគូធានាថាពេញចិត្តមិនគិតឲ្យរអ៊ូរីឯតម្លៃថោកថោកទូធូរសេវាកម្មរហ័សឧបករណ៍ប្រើប្រាស់សុទ្ធតែនាំចូលពីបរទេសមានសវត្ថិភាពសូមប្រាប់ឲ្យជឿចឹងហើយខ្ញុំសូមជម្រាបទូជាតំណែងទាំងទីជាទីថ្ងៃខ្ញុំជានេះប្រចាំបង្ហាញហើយចង់បញ្ជាក់កំតនហាមើងងាយដល់ពលរដ្ឋសាក់តាមពិតទាំងអស់នឹងជាការស្រឡាញ់ហើយការចូលចិត្តអូខេកុំឃើញខ្ញុំសាក់គិតថាខ្ញុំឌឺខ្ញុំឃើញខ្ញុំដឹងហើយខ្ញុំនឹងឈឺព្រោះតែស្រឡាញ់ទៅខ្ញុំមិនឌឺសូមកុំបាញ់ឈប់ហើយកុំបាញ់ឈឺកុំឃើញខ្ញុំសាក់គិតថាខ្ញុំឌឺខ្ញុំឃើញខ្ញុំដឹងហើយខ្ញុំនឹងឈឺព្រោះតែស្រឡាញ់ទៅ